បាទនេះកូនមាត់ម៉ៅមកកូនកនម៉ាត់បាទពីសប្តាហ៍ពីពីសប្តាហ៍ហ្នឹងមានហើយជា3តែនឹងបាល់ដែរតែសាច់ម៉ៅវិញ1គីឡូធំមកកូនហ្នឹងសម្រាប់អ្នកចង់បានយើងធ្វើពូជអាចទទួលមកបានទីតាំងនំវិញបាទចាំនំវិញវាក់សាំង2ដងមកយើងពីសប្តាហ៍នេះបាទណាដងសាច់ម៉ៅអោបបមាសបសអឡង